ហើយកាលណាបើពាក់ព័ន្ធនឹងប្រវត្តិសាស្ត្រវិញញាតិញោមយើងនិយាយអត់មានខ្មាស់គេទេអត់មានខ្មាស់គេទៅណាក៏អាត្មាអួតទេគោវត្តរបស់ខ្មែរអាត្មាមើលក្នុងអដេញអ៊ីនធឺណិតលេងស្រាប់តែអង្គរវត្ត in វៀតណាមអីយ៉ាលោបទៅដាក់ពីកាលចេះអានឹងវាត្រូវពឹងពាក់យើងទាំងអស់គ្នានឹងហើយយើងអត់មានខ្មាស់ហើយមិនបាច់ពីណាមិនបាច់ភ័យឯគេថាចុះបើថៃគេថាបោះគេដែរចុះបើបងប្អូនវៀតណាមយើងនឹងគេថាបោះគេដែរតើធ្វើយ៉ាងម៉េចទៅថាវាអត់មានយ៉ាងម៉េចឯប្រវត្តិសាស្ត្រមានគឺវាអាស្រ័យលើកូនខ្មែរយើងជាអ្នកជួយផ្សាយជាអ្នកជួយណែនាំគេឲ្យដឹងហើយប្រវត្តិខ្មែរ Empire ខ្មែរដែលអាណាចក្រខ្មែរតាំងពីមុនប្រទេសយួនប្រទេសសៀមមិនតាន់មានអង្គរវត្តមានតាំងពីនងម៉េះប្រវត្តិសាស្ត្រចិនអ្នកប្រាចិនក៏ដឹងអញ្ចឹងណាអាស្រ័យលើយើងទាំងអស់គ្នានឹងឯងញាតិញោមទាំងអស់គ្នានឹងឯងអញ្ចឹងបានពាក្យបុរាណយើងនិយាយថាផ្លត់អ្វីផ្លត់ចុះកុំអោយតែផ្លត់ជាតិនឹងអញ្ចឹងវានៅលើយើងម្នាក់ម្នាក់ទាំងអស់គ្នាហើយដូចជាប្រទេសជាតិយើងនឹងគឺចាំបាច់ណាស់ត្រូវការយើងទាំងអស់គ្នាដូចពេលដែលមានអ្នកជំងឺត្រូវការចាំបាច់ណាស់ពេទ្យមនុស្សដែលកំពុងតែខ្វះទីពឹងគឺចាំបាច់ត្រូវការអ្នកជាទីពឹងហើយបើថាប្រទេសយើងសុខសាន្តត្រានលែងមានបញ្ហាអីមានការងារគ្រប់គ្រាន់អីយើងក៏មិនបាច់និយាយអីម៉ាត់ដែរប៉ុន្តែដោយសារអញ្ចឹងឯងដែលត្រូវការចាំបាច់យើងទាំងអស់គ្នាកុំលាក់មុខញាតិញោមអាត្មាមានមោទនភាពឃើញក្មេងៗរៀនជាប់បួកទៅបរទេសអីគាត់ប្រកាសថាគាត់ជាកូនខ្មែរអីអីចឹងថាបើសប្បាយចិត្តមកសប្បាយចិត្តញាតិញោមសប្បាយចិត្តទេចាំណាហ្នឹងហើយយើងនាំគ្នាបំបត្តិវប្បធម៌មួយអាវប្បធម៌ក្តិចត្រួយវប្បធម៌ក្តិចត្រួយកុំឲ្យតែណាលូតបន្តិចគឺតែជន់ក្តិចឆ្លិចឆ្លីចោលទៀតត្មងអាត្មាធ្លាប់មើលសភៅប្រវត្តិសាស្ត្រមួយថាចរិតខ្មែរអាត្មាថាអានឹងចរិតខ្មែរបលាយកាត់ទេបើចរិតខ្មែរអង្គរមិនអញ្ចឹងទេមែនទេបើចរិតខ្មែរអង្គរក្តិចគ្នាអញ្ចឹងមិនមែនធ្វើអង្គរកើតទេនឹងអញ្ចឹងសម្បូរដោយភាពចំណែនសម្បូរដោយខ្លាចគេក្រន់បើជាងធ្វើម៉េចយើងទៅមុខរួចហើយអាត្មាមកអូស្ត្រាលីលើកទី1ណាឮញាតិញោមម្នាក់គាត់និយាយពីការលើកទឹកចិត្តមនុស្សប៉ុន្តែអាត្មាមិនបានឃើញផ្ទាល់ទេប៉ុន្តែញាតិញោមគាត់និយាយប្រាប់កូនក្មេងអាយុ4ឆ្នាំ5ឆ្នាំហ្នឹងគាត់គូគំនូរូបក្តាមមួយប៉ុន្តែអត់ស្អាតទេប៉ុន្តែមើលទៅស្គាល់ថាជាក្តាមគេយកទៅលក់ជាការគេឲ្យ50ដុល្លារអីក៏មាន100ដុល្លារក៏មានគេសរសើរមិនបានគេសរសើរគេប៉ាន់អាយុក្មេងទៅតែអាយុប៉ុណ្ណឹងគាត់ចេះគូប៉ុណ្ណឹងបើគាត់រៀនតទៅទៀតមិនដឹងថាគូស្អាតប៉ុណ្ណាមួមតែអាយុ10ឆ្នាំតម្រាំតែអាយុ20ឆ្នាំនឹងជាវិធីសាស្ត្រនៃការលើកទឹកចិត្តជំរុញមនុស្សពាក្យសរសើរនិងពាក្យនិន្ទាមានឥទ្ធិពលណាញាតិញោមមានឥទ្ធិពលបើយើងសរសើរចំមនុស្សដែលគួរសរសើរហើយបើយើងនិន្ទាឲ្យចំមនុស្សដែលយើងគួរនិន្ទាពាក្យទាំងពីរនេះមួយវាคล้ายទៅជាថ្នាំកម្លាំងមួយទីវាคล้ายទៅជាវ៉ាក់សាំងការពារយើងនិន្ទាចំអំពើដែលគួរនិន្ទាមានន័យថាយើងចូលរួមបង្អាក់អំពើទុច្ចរិតកុំឲ្យវារីករាលដាលនៅក្នុងសង្គមរបស់យើងយើងសរសើរមនុស្សល្អដែលគួរសរសើរមានន័យថាយើងគ្រប់គ្រងអំពើល្អឲ្យរីករាលដាលនៅក្នុងសង្គមតែបើយើងទូនមានខុសសរសើរខុសរិះគន់ខុសព្រះអង្គថាធ្លាក់នរកដូចគេច្រានទម្លាក់ព្រោះអេតអីអំពើគួរតែតេះដៀលសោះយើងទៅជាសរសើរមានន័យថាយើងឲ្យកម្លាំងដល់មនុស្សអាក្រក់ធ្វើល្អតទៅទៀតអរឿងដែលគួរសរសើរសោះស្រាប់តែយើងទៅនិន្ទាមានន័យថាយើងបន្ទុចបង្អាក់សកម្មភាពដែលល្អនឹងមិនឲ្យរីករាលដាលនឹងចឹងមកនិយាយតិចទៀតទៅទុកឱកាសឲ្យញាតិញោមបើមនុស្សសៈនិរយិកោអំបញ្ញមិញហ្នឹងគឺសំដៅទៅដល់មនុស្សដែលប្រាសចាកមេត្តាធម៌ គ្មានចិត្តអាណិតអាសូរមិនមានការសង្គ្រោះក្តៅជានិច្ចណាងាប់ងាប់ទៅឲ្យតែអញរស់សបោអីចឹងហ្នឹងសបោច្រើនណាហ្នឹងហើយមនុស្សបែបហ្នឹងមនុស្សសនិរិយកោហ្នឹងតើញាតិញោមអាចឃើញនៅក្នុងតែអ្នកក្រលហេមលហាមឬក៏អ្នកដែលមានស្ដុកស្ដំហ្នឹងអាចជាមនុស្សនរកដែរអាចទេអាចទេពីព្រោះអត់វាស់ខាងក្រៅទេវាស់កម្រិតចិត្តខាងក្នុងតាមួយទៀតមនុស្សសបេតោប្រែតគឺជាសត្វមួយយ៉ាងដែលលហេមលហាមលហេមលហាមជានិច្ចប៉ុន្តែគាត់យល់ពីពាក្យថាប្រែតថាលហេមលហាមអញ្ចឹងគាត់ថាមនុស្សសុំទានមនុស្សលហេមលហាមហ្នឹងឯងមនុស្សប្រែតមិនមែនទេមនុស្សប្រែតគឺមនុស្សដែលសម្បូរទៅដោយលោភៈសម្បូរទៅដោយអភិជ្ឈាការសម្លឹងរំពៃចង់បានរបស់អ្នកដទៃវាអត់ឆ្អែតអត់ឆ្អែតទេហើយប្រែតហ្នឹងមិនមែនតែញាតិញោមទេលោកក៏មានប្រែតដែរដដើមគ្នាដោយសារលៀបសការៈហ្នឹងមិនមែនលោកដដើមគ្នាទេប្រែតដដើមគ្នាមិនមែនលោកយើងនេះទេអាត្មាថាចិត្តប្រែតអញ្ចឹងចិត្តប្រែតហ្នឹងមានទាំងលោកមានទាំងក្រហោះមានទាំងអ្នកធំមានទាំងអ្នកតូចអញ្ចឹងបានអតីតប្រធានាធិបតីមួយគាត់នឹងប្រាក់ខែគាត់ដូចជា12000ចេះមិនដឹងទេ10000គាត់ដាក់ទៅក្នុងសង្គមញាតិញោមគាត់ចាយតែអាកតុយទេហើយឡានគាត់នឹងថ្លៃមិនដល់5000ទេឡានគាត់លងកាចាហើយគាត់ទៅនៅជាមួយប្រពន្ធគាត់ដាំតំណាំដាំអីជុំវិញផ្ទះហើយល្បីឈ្មោះថាជាប្រធានាធិបតីក្រជាងគេលើពិភពលោកបានពាក្យគាត់9ឃ្លាដែលអាត្មាអាននៅចាំខ្លះគាត់ថាគេថាខ្ញុំក្រព្រោះគេមិនយល់អត្ថន័យនៃពាក្យថាក្រគេថាខ្លួនគេមានក៏ព្រោះតែគេមិនយល់អត្ថន័យនៃពាក្យថាមានមានន័យថាម៉េចអត្ថន័យនៃពាក្យថាក្រគឺមនុស្សមិនចេះគ្រប់តែខ្ញុំអត់ខ្វះអីផងហ្នឹងក្នុងចិត្តខ្ញុំខ្ញុំដឹងថាខ្ញុំមានជាងគេតែអ្នកមើលមកខ្ញុំថាខ្ញុំក្រជាងគេញាតិញោមយល់ទេយល់ទេមុនអ្នកមានខ្លះផ្ទះមានគ្រប់ខេត្តបើនិយាយស្រុកខ្មែរវីឡាមានគ្រប់ខេត្តទីបំផុតក្រជាងអ្នកក្រទៀតព្រោះទៅយកដីអ្នកក្រខ្ញុំគិតឲ្យមែនទេណាយើងមើលពីក្រៅលហឹកណាប៉ុន្តែខណៈដីអ្នកក្រក៏ឃ្លានដែរអ្នកក្រគ្នាមានតែផ្ទះមួយមានដីតែមហត្ថាដាំនេះដាំនោះនោះណាទៅយករបស់គ្នាដែរទៅវាក្រជាងអ្នកក្រទេសន្តានខាងក្នុងហ្នឹងក្រជាងពួកគាត់ក៏ត្រូវការរបស់គាត់ក៏មិនដែលទៅត្រូវការរបស់គេផងហ្នឹងអ្នកក្រហើយដល់តែយើងទៅត្រូវការបើទៅត្រូវការអ្នកមានដូចគ្នាទៅអាហ្នឹងគ្រាន់បើបន្តិចលេងទៅត្រូវការប្រជាជនអ្នកក្រញាតិញោមដែលលឺដែរដែលលឺដែរអាត្មាគ្មានទៅកោតអីទេឃើញទៀតហ្នឹងហើយចឹងញាតិញោមពាក្យថាមានឬក្រនៅក្នុងទីនេះសំដៅទៅលើផ្លូវចិត្តបើចិត្តយើងគ្រប់វាមានក្រអីទៀតដូចអាត្មាពេលនេះចឹងអាត្មាមានក្រប្រពន្ធទេព្រោះអត់តន់ចង់បានឲ្យតែមានចិត្តចង់បានមានន័យថាខ្វះប្រពន្ធមួយមែនអត់មែនអត់យល់ឲ្យតែមានចិត្តថាចង់បានមានន័យថាខ្វះមួយតែបើថាអត់តន់ចង់បានមានន័យថាគ្រប់ហើយកន្លោះតាំងពី20មកដល់40ដល់ហើយអត់តន់ខ្វះប្រពន្ធអីមួយពាក្យថាក្រគឺនៅលើអ្វីដែលយើងត្រូវការឲ្យវាអត់ហ្នឹងឯងឯចេះតែចង់ទៅចេះឈប់ ហើយដល់តែនិយមន័យនៃពាក្យថាមាននៅក្នុងធម៌គឺសន្តោសៈហៅថាសន្តោសសន្តោសសន្តោសមានន័យថាចេះត្រេកអរដែរមិនមិនចេះត្រេកអរទេប៉ុន្តែត្រេកអរចំពោះរបស់ដែលគួរត្រេកអរមានប្រពន្ធត្រេកអរជាមួយប្រពន្ធមានប្តីត្រេកអរជាមួយប្តីជាមួយកូនជាមួយទ្រព្យសម្បត្តិជាមួយការងារដែលយើងខិតខំធ្វើបានប៉ុណ្ណាលទ្ធផលរបស់វាប៉ុណ្ណាត្រេកអរប៉ុណ្ណឹងនឹងឯងជាសេចក្តីគ្រប់គ្រាន់របស់យើងហ្នឹងហើយនឹងឥឡូវញាតិញោមអាចច្បាស់ទេថាតើមនុស្សប្រែតសំដៅដល់មនុស្សសុំទានលហេមលហាំក្បែរផ្សារថ្មីស្រុកយើងហ្នឹងឬក៏យ៉ាងម៉េចមនុស្សបែបនេះគេហៅថាមនុស្សប្រែតចិត្តលោភលន់មិនចេះគ្រប់គ្រាន់អាចិត្តចង់បានហើយពឹងផ្អែកទៅលើការងាររបស់យើងមិនហៅថាមនុស្សប្រែតទេពុទ្ធឲ្យយើងរស់នៅតាមសម្មាអាជីវៈឲ្យយើងប្រឹងឲ្យយើងធ្វើហើយយើងប្រឹងប្រែងចង់បានប៉ុណ្ណាចង់ទៅប៉ុន្តែឲ្យវាតាមកម្រិតនៃការងារដែលយើងធ្វើបានរបៀបហ្នឹងមិនហៅថាមនុស្សប្រែតទេមនុស្សប្រែតមានន័យថាឃ្លានហួសរឿងដែលគួរចង់បានហ្នឹងហៅថាមនុស្សប្រែតអញ្ចឹងស្ដេចអាចខ្លាយជាប្រែតទេអាចអាចឲ្យតែលោភលន់ចង់បានប្រពន្ធគេប្រែតហើយមានស្ដេចខ្លះប្រែតចឹងដែរតាអាត្មាអានប្រវត្តិពីមុននេះហ្នឹងហើយណាដូចរឿងម៉ាក់ថើងអីផ្សាណយហ៎ណាខ្វះអីមាននំមនាងពេញតវាំងទៅចង់បានប្រពន្ធគេនឹងប្រែតវាលហាមហ៎ណាប្រែតរស់មានប្រែតណាងាប់នឹងចឹងទី3មនុស្សដេរិឆាណោគឺជាមនុស្សសម្បូរទៅដោយមោហៈការមិនដឹងគុណទោសមិនដឹងអ្វីល្អអ្វីអាក្រក់វិនិច្ឆ័យមិនដឹងហេតុផលច្បាស់លាស់វង្វេងហៅថាមនុស្សដេរិឆានអញ្ចឹងមានគ្រប់ឋានៈទាំងអស់ញាតិញោមហើយមនុស្សដែលទៅជាមនុស្សទេវតាមនុស្សដែលមានធម៌សនៅក្នុងចិត្តខ្មាស់បាបខ្ពើមបាបធម្មតាយើងដឹងថាទេវតាធំក្លិនអាក្រក់អត់បានទេដូចប្រៀបធៀបថាក្លិនមនុស្សយើងនឹងស្អុយទៅលើ100យោជទេវតាគេមកទេហ្នឹងហើយស្អុយឆ្ងាយម៉េចហើយយើងចេះក៏អូបគ្នាឯងហ្នឹងហើយគេខ្ពើមរបស់មិនល្អប៉ុន្តែប្រៀបធៀបមួយយ៉ាងទៀតអ្វីដែលមនុស្សទេវតាខ្ពើមបំផុតគឺអំពើទុច្ចរិតមានហិរិអតបបៈគេណាហិរិគឺការខ្ពើមរអើមហើយនឹងអតបៈខ្លាចសេចក្តីនេះមានឧបមាពីរខ្ពើមបាបខ្លាចបាបហ្នឹងខុសគ្នាចេះថងថាឃើញអំពើទុច្ចរិតហ្នឹងមួយដូចដុំដែកប៉ុន្តែដុំដែកតិចប៉ុន្តែវាប្រឡាក់លាមកខ្ពើមហ៎ខ្ពើមមួយទៀតដុំដែកស្អាតប៉ុន្តែវាឆេះវាក្តៅអាហ្នឹងគឺអតបៈណាខ្លាចហើយនឹងខ្ពើមអញ្ចឹងមនុស្សដែលមានចិត្តខ្ពើមហើយនឹងស្អប់អំពើទុច្ចរិតទុច្ចរិតដែលគួរស្អប់គួរខ្ពើមនឹងគឺទុច្ចរិតរបស់ខ្លួនឯងដែលគួរស្អប់ដែលគួរខ្ពើមនោះណាហើយម្យ៉ាងទៀតដែលឈ្មោះថាជាមនុស្សទេវតាគឺជាមនុស្សជាទីពឹងអាស្រ័យរបស់មនុស្សទូទៅមនុស្សនឹងតែងតែយកសេចក្តីទុក្ខរបស់អ្នកដទៃមកដាក់ក្នុងខ្លួនមានខ្លួនឯងជាឧបមាមនុស្សបែបហ្នឹងដែលយើងត្រូវការយើងមិនមែនត្រូវការទេវតាលើមេឃទេញាតិញោមរាល់ថ្ងៃនេះញាតិញោមមកសិតតែចេះនិយាយភាសាខ្មែរយើងហើយនឹងស្គាល់ប្រទេសយើងច្បាស់បានអាត្មានិយាយដូចប្រទេសយើងញាតិញោមត្រូវការទេវតាលើមេឃឬក៏ត្រូវការមនុស្សទេវតាចាំបាច់ណាស់ត្រូវការមនុស្សទេវតាទេវតាលើមេឃអត់ចេះច្បាប់ទេអត់ចេះសិទ្ធិមនុស្សទេអត់ចេះ accounting law អីអត់ចេះទេ គ្មានចេះរស់ស៊ីអីទេទេវតាលើមេឃអាងតប៉ុនស្រាប់ស្រាប់ប្រពន្ធហប់រយនោះរវល់ម៉េះម៉េះមកជួយយើងម៉េចប្រអិននេះឮថាប្រពន្ធហប់កោតនោះអូខ្វល់ខ្វាយតែរឿងរាប់ប្រពន្ធមែនតែនទៅមនុស្សដែលគេរីកចម្រើនដូចអូស្ត្រាលីក៏ដោយអាមេរិកកាំងក៏ដោយប្រទេសគេជឿនលឿនទាំងឡាយគឺពឹងមនុស្សទេវតាមនុស្សដែលមានចិត្តសង្គ្រោះមនុស្សដែលមានចិត្តជួយមនុស្សនឹងទេដែលយើងត្រូវការពឹងទេវតាលើមេឃចប់ហើយមែនទេញាតិញោមដូចញាតិញោមបានវីសាមកកន្លែងនេះអីពឹងមនុស្សទេវតាឯពឹងពឹងមនុស្សឲ្យពឹងប្អិនហ្នឹងហើយយើងនៅនេះមានសមាគមខ្មែរមានស្អីស្អីជួយមានប្រសង់មានស្អីជួយគ្នាសើតែមនុស្សជួយមនុស្សប៉ុន្តែកាលណាយើងមិនព្រមយល់ពីជីវិតសាមញ្ញធម៌សាមញ្ញហ្នឹងយើងចេះតែគិតនៅរឿងដែលយើងគិតអត់ឃើញរាល់ថ្ងៃតែភ័យមែនទែនទៅរកកន្លែងងឹតទៀតទៅអាកន្លែងបិទភ្នែកទៅចេះមែនទេសបោហ៎ចឹងបានអាត្មាថ្ងៃណាអាត្មាថាសង្គមនេះយូរយូរដូចសង្គមខ្មោចធាតពិតពេលយើងមានរឿងយើងមិនត្រូវរក lawyer ហ៎មិនត្រូវរកមេធាវីមិនត្រូវរកអីមានអាណាទៅពឹងខ្មោចមកកាត់ក្តីមិញធាតពិតរឿងសាមញ្ញសោះប៉ុន្តែយើងចូលរកទីពឹងរត់ទៅអាកន្លែងរត់ឃើញមកដោយអាត្មាថារឿងអ្នកតារឿងស្អីមានគេប្រតិកម្មច្រើនគេថាណែកុំនិយាយលេងអ្នកតាឃ្លៀងមឿងជាវីរៈបុរសរបស់យើងណាអាត្មាថាល្អហើយដែលយើងចេះនឹកឃើញវីរៈបុរសវីរៈបុរសខ្មែរមានច្រើនណាស់មិនក៏មិននឹកផងមកពីវីរៈបុរសមិនបានក្លាយជាអ្នកតាមែនអត់មែនអត់ឧទាហរណ៍ដូចអុកញ៉ាក្រឡាហោមគង់ក្លែមស្គាល់ផងអដូចជាកន្លងទៅនឹងសមាគមអាស៊ានបានរើសមនុស្សម្នាក់ថាជាវីរៈបុរសរបស់ខ្មែរញាតិញោមស្គាល់អត់អត់ស្គាល់លីងហ្នឹងអុកញ៉ាសឿនគុយកម្ពុជាក្រោមនឹងសមាគមអាស៊ានបានបោះឆ្នោតបានសម្លេងភាគច្រើនថាគាត់នឹងគឺជាវីរៈបុរសរបស់ខ្មែរប៉ុន្មានណាទៅសូវនឹកឃើញព្រោះអត់បានក្លាយជាអ្នកតាបើក្លាយជាអ្នកតាមើលនិយាយម៉ៅអីមើលស្គាល់លើនេះមិនមែនឈ្មោះថាឲ្យតម្លៃអ្នកប្រាជ្ញឬក៏ឲ្យតម្លៃអ្នកតស៊ូទេនៅតែគិតប្រយោជន៍ខ្លួនឯងដដែលអញ្ចឹងបានកាលវ័យមួយសៀមរឿងព្រះវិហារនោះញាតិញោមអាត្មានៅពោធិ៍សាត់អាត្មាដឹងថានិយាយពីធូបហុយមុខអ្នកតាឃ្លៀងមើលនោះព្រោះគាត់ដកទៅហើមរួចទេខាងទាហានខាងរដ្ឋាភិបាលនោះក៏ទៅធ្វើពិធីឲ្យឃ្លៀងមឿងទៅជួយមើលព្រំដែនរីអាយាយនៅផ្សារនេះរឿងប្តីរបស់គាត់សោះគាត់ទៅហៅឃ្លៀងមឿងមកវិញឲ្យជួយមកមើលតប៉ែតនឹងថាគ្រប់រឿងអ្នកចាក់កតុយលេខក៏ទៅសុំនឹងអាត្មាអញហើយបើអាត្មាជាឃ្លៀងមឿងមែនណាគ្មានសេចក្តីសុខសោះឡើយវាអត់បានសម្រាកកិនតែរឿងគេឆ្លោះគ្នាសង្សារគេនោះក៏គេទៅប្តឹងឃ្លាំងមឿងទៅនឹងមិនងាយមានអ្នកណាទៅដល់នឹកគុណថាខ្ញុំអរគុណចំពោះវីរៈបុរសដែលបានលះបង់ជីវិតចំពោះជាតិចំពោះអីខ្ញុំនឹងតាំងចិត្តរក្សាវប្បធម៌ប្រពៃណីទឹកដីនេះឲ្យគង់វង្សតទៀតគ្មានមានទៅសុំកតុយលេខមែនអត់ឬអាត្មាចិត្តថាញាតិញោមអញ្ចឹងហ្នឹងអញ្ចឹងបានអាត្មាផ្ដាំមុននឹងមកនេះកែមលីក៏មិនស្លាប់ហ៎ខ្វះទេថាអ្នកដែលអាត្មាកំសាកនោះអត់ឃើញចូលមុខពេលបុណ្យគាត់សមាគមធម្មកថាក៏ចេះតែពិភាក្សាជាមួយអាត្មាទៅទៅ មកប្រាប់ថាទុកឲ្យគេថាយើងកំសាកចុះព្រោះអាត្មាឃើញមុខអ្នកខ្លះកាលគាត់នៅរស់ជេរគាត់ទេអាត្មាមិនចូលចិត្តរឿងអញ្ចឹងប្រហែលទេញាតិញោមប៉ុន្តែមិនមែនថាបង្អាក់បន្តិចមិនឲ្យគេទៅចូលរួមទេប៉ុន្តែចង់ឲ្យខ្មែរយើងរួបរួមពេលនៅរស់នោះឲ្យខ្លាំងពេលក្រោយពេលងាប់ព្រោះនៅរស់រួបរួមគ្នាយើងនិយាយគ្នាកើតតែស្លាប់ហើយហៅគ្នាលែងលឺបានអាត្មាប្រាប់ថាប្រាប់សមាគមធម្មកថានឹងអាត្មាប្រាប់ថាចង់គិតគាត់មិនហួសពេលទេពីព្រោះចរិតខ្មែរយើងខ្ញុំកណាស្គាល់ច្បាស់ណាស់ថាខ្វាក់តាមខ្យល់ទេតែមួយផ្លេតទេតែបន្តិចស្ងាត់អស់ទៀតលើបើយើងចង់គិតពីទឹកចិត្តគាត់ដែលគាត់ប្រឹងប្រែងគាត់មិនមែនមនុស្សម្នាក់ឯងទេគាត់មានគ្រួសារគាត់មានម៉ែគាត់មានកូនគាត់មានប្រពន្ធបើពិតជាគិតគាត់មែនក្រោយគាត់ស្លាប់ទៅជួយគ្រួសារគាត់មិនបាច់ប្រកាសដាក់ទូទួក៏បានដែរហេតុអីអាត្មាគិតថាអាត្មាខ្លួនឯងក៏ធ្លាប់មាន feeling នឹងដែរញាតិញោមហើយអាត្មាក៏គិតយល់ពីអារម្មណ៍អ្នកដែលស្រឡាញ់ជាតិស្រឡាញ់សាសនាដទៃទៀតថាអ្នកខ្លះមិនមែនគាត់អត់ចេះទេប៉ុន្តែគាត់ឃើញគំរូចុះបើគាត់ងាប់បាត់គ្រួសារគាត់យ៉ាងម៉េចបើគាត់ស្លាប់ម្នាក់ឯងអត់អីប៉ុន្តែសួរថាគាត់ស្លាប់បាត់គ្រួសារយ៉ាងម៉េចយើងចង់ឲ្យទឹកចិត្តអ្នកស្នេហាជាតិរស់បន្តទៅទៀតណាឧទាហរណ៍អ្នកស្លាប់មុនមុនតាំងពីឈុតវុធីតាំងពីជាវិជាតាំងពីស្អីងាប់ក៏ងាប់ទៅវាសមងាប់ហើយប៉ុន្តែគិតគ្រួសារគាត់យើងគិតគ្រួសារគាត់ធ្វើឲ្យអ្នកដតីដតីទៀតមានសង្ឃឹមមួយថាបើទោះជាអត់អញទៅក៏ប្រជាជនអញមិនចោលគ្រួសារអញដែរនេះទៅហ៊ានធ្វើការអីចុះបើយើងទៅធ្វើបុណ្យតែមួយផ្លេតឯងស្ងាត់ឈឹងប្រពន្ធលហេមលហាមអត់ពីប្តីទៅមានណាមើលប៉ិនលឺថាមកដល់អូស្ត្រាលីនឹងមកនៅនេះជាគំនិតដែលអាត្មាចង់ឲ្យថាបើយើងគិតអីមួយកុំគិតតាមចិត្តក្តៅយល់ទេកុំគិតតាមចិត្តក្តៅគិតឲ្យមានគោលដៅពិតប្រាកដឧទាហរណ៍ថាយើងមិនចោលទេគ្រួសារអ្នកណាអ្នកធ្វើដើម្បីជាតិដើម្បីសាសនានឹងយើងដូចធ្វើបុណ្យរំលឹកសម្ដេចជួនណាតចឹងអាត្មាឲ្យយោបល់ទៅអ្នកធ្វើបុណ្យថាសម្ដេចជួនណាតមិនត្រូវការអីពីយើងទៀតទេឈប់ត្រូវការអីពីយើងហើយបើធ្វើបុណ្យរំលឹកលោកមានរឿងពីរដែលត្រូវធ្វើទី1លើកកម្ពស់ស្នាដៃរបស់លោកឧទាហរណ៍ថាសភៅអីខ្លះដែលលោកធ្លាប់សរសេរវចនានុក្រមដែលលោកបានធ្វើយើងត្រូវពង្រឹងការប្រើប្រាស់អក្សរសាស្ត្រឲ្យបានល្អនេះគឺជាការស្រឡាញ់ដ៏ពិតប្រាកដធ្វើបុណ្យម្ដងអស់លុយរាប់ម៉ឺនដុល្លារហែដាក់ផ្កាហ្នឹងតែបន្តិចអស់អាលីងហ្នឹងប៉ុន្តែមិនមែនហាមមិនឲ្យធ្វើទេទី2ត្រូវប្រមូលសាច់ញាតិលោកជាចៅលោកជាញាតិលោកយ៉ាងហើយក៏បាន2 3នាក់មកថានេះជាចំនួនក្រោយរបស់សម្ដេចជួនណាតបើមានឱកាសក្នុងការរៀនឧបត្ថម្ភឲ្យរៀនទៅដើម្បីបន្តពូជអ្នកប្រាជ្ញនឹងតទៀតនេះគឺជាកម្លាំងចលករមួយដែលយើងលើកទឹកចិត្តឲ្យមនុស្សខិតខំប្រឹងប្រែងព្យាយាមញាតិញោមយល់អាត្មានិយាយហ្នឹងហើយដូចយើងធ្វើបុណ្យជាមួយម៉ែឪចឹងថាធ្វើបុណ្យឲ្យតាន់ខែភ្លឺកុំចាំគាត់ឈឺស្លាប់មរណាទៅនាំបងប្អូនមកវេដាដល់គុណរូបាអាត្មាគាត់ធ្វើបុណ្យយ៉ាងនេះហៅខែងងឹតកាលនៅជីវិតមិនមានមាត់ដល់ពេលស្លាប់ហើយទៅនឹកគាត់យកធាតុដាក់វត្តឲ្យស្ដាប់ធម៌ស្ដាប់ទៅម៉ែអស់តិចអីហ្នឹងមែនទេអស់តិចអីហ្នឹងអស់តិចអីបើឲ្យមកស្ដាប់ធម៌ស្ដាប់ទេហ្នឹងហើយនឹងចឹងអាត្មាមិនបន្តអីទៀតទេញាតិញោមមានបញ្ហាអីសាកសួរទេចិត្ត1ម៉ោងហើយនិយាយតែឯងមានមានមានចង់សាកសួរអីទេបាទអត់ទេហ៎ហ្នឹងហើយចេះតែស្ដាប់តែអញ្ចឹងនិយាយ4 10នាទីទៀតចោះថាពុទ្ធ ព្រះអង្គពង្រៀនមកគ្រប់ធម៌ទាំងអស់មានលក្ខណៈពីរជាពាក្យពិតហើយជាពាក្យមានប្រយោជន៍ពិតតែអត់ប្រយោជន៍ព្រះអង្គអត់សម្ដែងមានប្រយោជន៍តែជាពាក្យអត់ពិតក៏ព្រះអង្គមិនសម្ដែងទល់តែពិតហើយមានប្រយោជន៍ទៀតដូច្នេះញាតិញោមស្ដាប់ធម៌ញាតិញោមត្រូវដឹងថាធម៌ដែលញាតិញោមស្ដាប់ទៅកើនបញ្ញាស្ដាប់ទៅបានប្រយោជន៍ជាធម៌ដែលញាតិញោមស្ដាប់ទៅយល់ហើយពិសោធន៍បាននឹងជាធម៌មានប្រយោជន៍ធម៌ខ្លះយើងនិយាយមកស្ដាប់ពីរោះដែរតែយកប្រយោជន៍អត់បានអានឹងវាគ្រាន់តែពិតតែវាអត់ប្រយោជន៍ឃើញទេអញ្ចឹងបានព្រះអង្គទៅប្រោសសម្ដែងធម៌ព្រះអង្គមើលឧបនិស្ស័យតើសត្វលោកនឹងត្រូវធម៌បែបណាដាក់ទៅឲ្យចំអ្វីដែលគាត់ណាឧទាហរណ៍ថានិយាយពីថ្នាំទឹកនៅឋានសួគ៌ទោះបីជាវាមានពិតក៏ដោយតែយើងយកមកលេបអត់បានវាពិតនៅឋានសួគ៌ឯណោះតែវាអត់ពិតសម្រាប់យើងវាហួសវិស័យដែលយើងគិតឃើញនឹងអញ្ចឹងមិនស្មានលើករឿងនិទានមួយមានខ្ញុំប្រហែលធ្លាប់ឮរឿងតាក្រមងុយក្រមងុយកាលគាត់អាយុ19គាត់ទៅច្រៀងនៅប្រទេសថៃធ្វើដំណើរមកវិញកាត់ឆ្លងខេត្តបាត់ដំបងខ្មែរច្រឡំតែខេត្តពោធិ៍សាត់ប៉ុន្តែខេត្តបាត់ដំបងឯនៅខេត្តបាត់ដំបងហ្នឹងមានតាម្នាក់គាត់អ្នកចបៃជាអ្នកលេងសម្ដីដែរហើយឮល្បីអ្នកប្រាជ្ញក្មេងហ៎ឲ្យចវាយខេត្តប្រជុំមនុស្សនៅកដាលខេត្តហ្នឹងច្រៀងដេញសម្ដីគ្នាចាស់ចាស់ពីដើមគាត់ចូលចិត្តលេងលបែងដេញសម្ដីហ៎មែនទេពីមុនដូចពាក្យបដៅពាក្យអីញញោមធ្លាប់លេងហ៎អីណារាំងអើយរាំងរេរាំងដោះកដាលតលេគេហៅរាំងអីដឹងទេហ្នឹងរាំងអីហ្នឹងណាកប៉េះកប៉ោះកប៉េះអត់ដោះចិញ្ចឹមកូនរស់អីចឹងចេះទេស្អីអាហ្នឹងមន់ហ្នឹងហើយសបាយលេងចឹងពីមុនបកែលេងសម្ដីគ្នានៅពេលច្រៀងហ្នឹងតាក្រមងុយគាត់ឲ្យលោកតាហ្នឹងសួរមុនគាត់ថាអនុគ្រោះចាស់ដល់គាត់សួរគាត់សួរមិនថាតើពីឋានមនុស្សទៅឋានប្រអិនទៅឋានទេវតាតើមានប្រមាណយោជប្រមាណគីឡូប្រមាណម៉ែត្រប្រមាណទឹកប្រមាណផឹងគាត់សួរអញ្ចឹងខ្ញុំឆ្លើយរួចទេអត់ទេតាក្រមងុយឆ្លើយហ្មងគាត់ថាប៉ុណ្ណេះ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 អីតានោះសួរដេញថាមិនបានដឹងទេបើតាមិនជឿឡើងទៅវាស់ខ្លួនឯងមើលទោះបីឆ្លើយខុសកាពីអីកាពីអីមិនដឹងទេប៉ុន្តែបើចង់ដឹងពិតឡើងទៅវាស់ខ្លួនឯងមើលទៅដល់តែគាត់សួរវិញដល់គាត់សួរវិញគាត់ថាតើពីបាត់ដំបងហ្នឹងទៅភ្នំពេញគេចាប់វាស់ពីតាណាទៅតាណាបើទៅផ្លូវគោកជិះសេះប្រើរយៈពេលប្រមាណបើទៅផ្លូវទឹកទៅតាមទៅណាទៅរយៈពេលប្រមាណអត់ហ៊ានឆ្លើយអត់ចេះហ៊ានឆ្លើយខុសឡើយណាព្រោះជាដីដែលគេវាស់បានអញ្ចឹងឯងបានគាត់តេះឌីលល្មងហ្នឹងឯងពូជបាត់ដីគាត់ថាពូជខ្មែរបាត់ដីហ្នឹងមិនមែនពូជខ្មែរអង្គរទេចង់ដឹងតែអារឿងលើមេឃដីខ្លួនឯងអត់ព្រមដឹងដូចរាល់ថ្ងៃជជែករឿងព្រំដែនជជែករឿងដីខ្មែរមិនមានណាដឹងសួរទាំងអស់គ្នាអត់ដឹងឥឡូវហ្នឹងមាន 181,038 kilometers squared មានប៉ុណ្ណឹងរាល់ថ្ងៃហ្នឹងណាអានឹងថាតាមកដាស់ទេមិនទៅក្រឹបអស់ទៀតក៏មិនដឹងដែរហ្នឹងហើយយើងវាអត់នាំគ្នាដឹងរឿងដែលគួរដឹងថាតានឹងឡើងសងុកមុខអញ្ចឹងដូចគ្នាអញ្ចឹងដែរដូចញាតិញោមមានមុខជំនាញមានមុខរបរស្អីក៏ដោយមានដីចំការមានស្អីក៏ដោយយើងចែកឲ្យកូនទល់តែកូនដឹងថាព្រំដែនវាដល់ណាដល់ណាបើវាថែកើតហើយដីខ្លួនឯងម៉ាត់ហាត់អត់ដឹងទៅដឹងតែដីរបស់ព្រះរាជាណោះថែថែរសាមិនកើតមែនទេហ៎បែរមកពពុទ្ធវិញពពុទ្ធតែកាលណាអ្នកណាមកសួរហួសព្រំដែនព្រះអង្គអត់ឆ្លើយទេ មានភិក្ខុមួយអង្គលោកចង់ដឹងថាមេឃដល់ណាមេឃមានអ្នកឆ្ងល់ដូចអាត្មាអញ្ចឹងដែរណាណាថាពើមេឃនឹងទីបំផុតដល់ណាព្រះអង្គអត់ឆ្លើយយូរយូរទៅគម្រាមព្រះអង្គហ្មងណែព្រះអង្គព្រះសមណគោតមដ៏ចម្រើនមានអ្នកគម្រាមព្រះអង្គអញ្ចឹងណាខ្ញុំព្រះអង្គសួរច្រើនដងហើយថាតើមេឃវាឆ្ងាយដល់ណាមេឃហ្នឹងវាមានទីបំផុតត្រឹមណាបានព្រះអង្គនៅស្ងៀមអញ្ចឹងអ្នកតែមិនឆ្លើយខ្ញុំកណាននឹងសឹកហើយចូលសាសនាផ្សេងគម្រាមព្រះអង្គអញ្ចឹងហ្នឹងហ្នឹងនៅកោ32នៅវត្តកោ32ហ្នឹងក្រោមដើមស្អីមួយហ្នឹងអាត្មាធ្លាប់ទៅដល់កន្លែងនោះតាមប្រវត្តិ មិនទៅដល់សម័យព្រះណាទុំទៅឥឡូវនេះណាបានព្រះអង្គថាអញ្ចេះមនាលភិក្ខុតើតថាគតធ្លាប់បានសន្យាទេថាឲ្យតែអ្នកសួរអីក៏ដោយតថាគតឆ្លើយអាទាំងអស់ហ្នឹងមានតែសន្យាអញ្ចឹងទេថាអត់ផងបើមិនដែលសន្យាវាគ្មានរឿងអីខុសទេប៉ុន្តែបើអាត្មាសន្យាពុទ្ធអត់សន្យាបើអាត្មាសន្យាសំណួរញាតិញោមធ្លាក់ពីលើមេឃក៏អាត្មាមិនខ្លាចទេហើយសំណួរដែលអាត្មាសនុកឆ្លើយជាងគេគឺអាសំណួរដែលអាត្មាអត់ចេះពីរម៉ាត់យ៉ាងខ្លីអត់ចេះទេអានោះដល់ចឹងទៅបានព្រះអង្គថាមនាលភិក្ខុអ្នកមិនខុសអំពីបុគ្គលដែលត្រូវព្រួញគេបាញ់ព្រួញត្រូវព្រួញនឹងមានពឹសទៀតហើយដុកទ័រនៅចិត្តហ្នឹងពេទ្យនៅចិត្តហ្នឹងសម្រាប់ជួយស្រង់ជីវិតរបស់អ្នកតែអ្នកអត់ទេចាប់ផ្លែព្រួយនឹងទុកទ្រូងនឹងថាទេកុំតន់ដកខ្ញុំចេញកុំតន់ដកព្រួញចេញខ្ញុំចង់ដឹងថាអាណាបាញ់ខ្ញុំវាឈួរនៅតាណាអានឹងឈ្មោះអីណាហើយវាឈួរចងាយប្រមាណបាត់បាញ់ខ្ញុំត្រូវទៅរកផោះតាងឲ្យឃើញសិនទុកអានឹងធ្វើផោះតាងកុំដកចេញអ្នកមិនតន់រកឃើញមនុស្សដែលបាញ់នឹងផងអ្នកស្លាប់បាត់ហើយដោយរឿងមេឃដីបើអ្នកនៅតែជាជីកសួងមួយជីវិតអ្នកអ្នករកអត់ឃើញទេតែរឿងពិតអ្នកត្រូវដកទិដ្ឋិពីក្នុងចិត្តរបស់អ្នកសិនដីទឹកភ្លើងខ្យល់ខាងក្រៅអត់មានអីលំបាកទេបើសិនជាយើងយល់ដីទឹកភ្លើងខ្យល់នៅក្នុងខ្លួនពុទ្ធឲ្យរៀនគិតអ្វីដែលងាយងាយញាតិញោមមិនឲ្យយើងដែនដងទេញាតិញោមរៀនគិតរឿងងាយងាយធម៌ពិតដែលញាតិញោមគួរស្ដាប់គួររៀនគួរបដិបត្តិគឺជាធម៌ដែលញាតិញោមស្ដាប់ទៅងាយងាយហើយយកមកធ្វើនៅក្នុងជីវិតងាយងាយស្រួលស្រួលងាយងាយហើយធម៌ដែលធ្វើឲ្យញាតិញោមពិបាកតឹងចុះតឹងឡើងមិនមែនទេទោះបីជាធម៌ពីគម្ពីរក៏ដោយដាក់មកកាន់តែតឹងក្បាលឡើងតឹងក្បាលឡើងមិនមែនទេពីព្រោះអីពីព្រោះធម៌គឺជារូបមន្តដែលធ្វើឲ្យយើងរីឡាកផ្លូវចិត្តរបស់យើងយល់ទេចឹងបានអាត្មាទៅទេសនាបុណ្យខ្មោចក៏ធ្វើឲ្យគេអញឹមដែរអាត្មាគ្មានទៅដល់អ៊ូកាត់ចិត្តទៅឲ្យយំទៀតមិនទេអូមនុស្សមានទុកស្រាប់អីទៅនិយាយអីរឿងអូយម៉ែអីទៀតញញោមវិធីពពុទ្ធលួងមនុស្សជួនកាលវៃថែមក៏មានដែរឧទាហរណ៍ដូចនាងបដាចារាបដាចារាទុកខ្លាំងហ៎ទុកខ្លាំងហ៎ប្តីស្លាប់កូនទាំងពីរស្លាប់ឪពុកម្ដាយស្លាប់បងប្រុសស្លាប់អស់ផ្ទះឆេះអលីងតែមួយយប់ទេឈួតវិលទៅដល់យំដាក់ព្រះអង្គមែនទេព្រះអង្គមិនមានអូយអាណិតនាងណាមិនអញ្ចឹងមិនអញ្ចឹងទេវិធីប្រពុតប្រោសមិនមែនទៅប្រោសឲ្យប្តីរស់វិញមិនមែនទៅប្រោសឲ្យកូនរស់វិញមិនមែនទៅប្រោសឲ្យស្អីមកវិញទេគឺឲ្យនាងរឹងមាំបងថាម៉េចមនាលនាងដែលចម្រើនតថាគតដឹងហើយសេចក្តីទុកនាងប៉ុណ្ណានោះតថាគតដឹងហើយតែតថាគតដឹងជាងនាងនាងដឹងមិនតាន់អស់ទេសេចក្តីទុករបស់នាងតាមពិតមិនត្រឹមប៉ុណ្្នឹងទេនៅមានច្រើនតទៅទៀតដោយព្រះអង្គសម្ដែងថា ទឹកភ្នែកដែលនាងស្រក់ព្រោះញាតជាទីស្រឡាញ់បែកបាក់ទៅណាក្នុងសង្សារវដ្តមួយជាតិហើយមួយជាតិទៀតមួយជាតិហើយមួយជាតិទៀតនេះបើសិនវាអត់រលាយទៅណាទឹកសមុទ្រទាំង4តិចជាងទឹកភ្នែករបស់នាងទេអានេះមានន័យថាវាយថែមអត់មានមកលួងអីអន្ទឹកអន្តក់អន្ទឹកអន្តក់អីជាមួយគ្នាអោបគ្នាយំអីអត់ដល់អាត្មាទីចឹងមែនដោយការញោមប្រុសអាត្មាស្លាប់ចឹងញោមខ្លះគាត់មកចូលរួមបុណ្យណាមកដល់អូយញោមប្រុសខ្ញុំស្លាប់ហើយញោមស្រីឈប់យំទៅហើយយំទៀតដូចមកដើរញោមស្រីយំចឹងមានន័យថាមនុស្សយកទុកមកបន្ថែមឲ្យចុះបើម្ចាស់បុណ្យហ្នឹងកំពុងកើតទុកអីយើងមកជួយយំហ្នឹងអីក្នុងតែរកតសោតព្រះអង្គសម្ដែងណហិរុណេវៈណហិស្អីហ្នឹងអាការយំឬខ្សឹកសួរឬការសោកសៅអីដតីដតីមិនមានប្រយោជន៍ឡើយអត់ប្រយោជន៍អលីងនឹងចឹងចឹងវិធីប្រោសញាតិញោមត្រូវដឹងថាដូចរដ្ឋាភិបាលអូស្ត្រាលីនេះចឹងគេមិនអង្គុយទៅជាមួយនឹងខ្យល់នឹងភ្លៀងនឹងអាកាសធាតុប្រែប្រួលទេគេរៀបចំយ៉ាងម៉េចឲ្យប្រជាជននឹងរស់ស្រួលទោះបីវាត្រជាក់ក៏រស់កើតវាក្តៅក៏រស់បាននឹងគឺជាវិស័យនៃមនុស្សអ្នកមានបញ្ញាញាតិញោមមានទៅអង្គុយទៅមួយត្រជាក់ទេអត់ព្រមធ្វើផ្ទះអត់ព្រមដាក់ heater ទៅអង្គុយអុកគូតក្រៅអត់ត្រជាក់ត្រជាក់មេឃនេះមានន័យថាយើងអត់ទៅកែប្រែស្ថានភាពខាងក្រៅទេគឺរឿងដែលត្រូវកែប្រែគឺខាងក្នុង In the past there were four seasons in one year, but now there are four seasons in one day. ពីមុន4រដូវក្នុងមួយឆ្នាំឥឡូវ4រដូវតែមួយថ្ងៃម្ដងក្តៅម្ដងត្រជាក់បន្តិចភ្លៀង